យោងតាមមជ្ឈមណ្ឌលកម្មវិធីស្រាវជ្រាវអវកាសនៃរដ្ឋបាលអវកាសជាតិចិនបានដឹងថាយានរុករក Chang'e-4 របស់ប្រទេសចិនបានធ្វើការអស់រយៈពេល 1,000 ថ្ងៃនៅលើផ្ទៃព្រះច័ន្ទគិតត្រឹមថ្ងៃទី30យាន Chang'e-4 និងយាន E22 ឬ Jet Rabbit ស្ថិតនៅក្នុងស្ថានភាពល្អហើយបន្តនៅខាងលើក៏ដំណើរការបានយ៉ាងត្រឹមត្រូវដែរដោយនឹងបន្តជាមួយនឹងការស្រាវជ្រាវវិទ្យាសាស្ត្រនៅផ្នែកឆ្ងាយនៃព្រះច័ន្ទសហការឧបត្ថម្ភដោយធនីកាអភិវឌ្ឍជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមកត្រឹមថ្ងៃពុធ Jet Rapid E22 បានធ្វើដំណើរចម្ងាយ 83,937 ម៉ែត្រនិងទទួលបានទិន្នន័យចំនួន 3,632.01 ជីកាបៃថ្ងៃតាមច័ន្ទគតិគឺស្មើនឹង14ថ្ងៃនៅលើផែនដីហើយពេលយប់តាមច័ន្ទគតិមានប្រវែងដូចគ្នានឹងផែនដីបច្ចុប្បន្ននេះយានទាំងពីរនឹងផ្អាកដំណើរការមួយរយៈស្របតាមយប់ច័ន្ទគតិលើកទី34ដែលសារតែកង្វះធម្មពលពន្លឺព្រះអាទិត្យយានអវកាស Chang'e-4 ដែលត្រូវបានបាញ់បង្ហោះនៅថ្ងៃទី8ខែធ្នូឆ្នាំ2018បានធ្វើការចុះចតលើកដំបូងនៅវ៉ាន់កាម៉ាល់ក្រេតនៅប៉ែកខាងត្បូងប៉ូលអាថិនដែលជាផ្នែកម្ខាងនៃព្រះច័ន្ទនៅថ្ងៃទី3ខែមករាឆ្នាំ2019យានអវកាសនេះដើមឡើយត្រូវបានសាងសង់ឡើងជាការបំរុងទុកសម្រាប់ Chang'e-3បន្ទាប់ពី Chang'e-3 នេះបានចុះចតដោយជោគជ័យនៅក្នុងឆ្នាំ2013ការកំណត់រចនាសម្ព័ន្ធ Chang'e-4 ត្រូវបានកែសម្រួលដើម្បីបំពេញតាមគោលបំណងវិទ្យាសាស្ត្រនិងការអនុវត្តថ្មីបេសកកម្មនេះត្រូវបានដាក់ឈ្មោះតាម Chang'e ដែលជាទេពធីតាព្រះច័ន្ទនៃចិនរ៉ាន់បេសកកម្មស៊ើបអង្កេតភពព្រះច័ន្ទរបស់ចិនត្រូវបានគេរំពឹងថានឹងចាប់ផ្ដើមនៅឆ្នាំ2024បន្ទាប់ពីការបញ្ចប់ដំណាក់កាលទី3នៃកម្មវិធីរុករកភពព្រះច័ន្ទនៅឆ្នាំ2020